បងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមានរបស់លេងបាទ4គ្រឿងមកចែកជូនបងប្អូនទាំងអស់គ្នាអានេះជាប្រភេទម៉ូតូ ADV មកទឹកស្រុកខ្មែរយើងតែម្ដងមិនមែនមកទឹកក្តារពុនទេណាខ្ញុំយកតែមកទឹកស្រុកខ្មែរយកមកបង្ហាញបាទមើលម៉ូតូមួយមួយបាទឥឡូវអូនបង្ហាញពីអានេះទៅបង្ហាញពីក្បាលម៉ូតូមួយមួយឥឡូវក្រុមការងារកំពុងតែរៀបចំតាក់ទៅរៀបម៉ូតូថតឲ្យយ៉ាងណាឲ្យលយបងប្អូនជិះទៅឃើញលយហ្មងបាទឲ្យមើលទៅឃើញលយថតមិនថតឲ្យលយតិចថតអត់លយទេ ព្រោះបងប្អូនយើងឲ្យតែលយទាំងទិញឯងបាទអែមបាទកាន់កាមេរ៉ាយើងយឺតយឺតតិចអូនកុំលឿនពេកព្រោះខ្លាចមួយមួយយើងមើលអត់តណាអានេះជាប្រភេទម៉ូតូ ADV 021បាទអានេះ ADV 021តម្លៃវា3000ជាងបាទអានេះក៏3000ជាងដែរ021ហើយអានោះ3000ជាងអានោះ4000ជាង023បាទចឹងបងប្អូនចង់បាន ADV មិនថាទិញដាច់បាយដូរបងរំលោះទេបងប្អូនអាចតាក់ទងមកបានជាមួយនឹងហាងម៉ូតូរត់ចាន់ហេងតែឥឡូវយើងមើលក្រោយប្រជុំបាទមើលក្រោយ មើលក្រោយប្រជុំព្រោះម៉ូតូនេះមិនងាយបានដាក់តាំងជូតដាក់បង្ហាញជូនបងប្អូនទាំងអស់គ្នាទេបាទហើយក៏មិនងាយកាត់បានដែរបាទអែមអញ្ចឹងបងប្អូនចង់បានប្រភេទម៉ូតូ ADV នេះបាទបងប្អូនមើលស្លាកលេខមួយមួយបងប្អូនស្រឡាញ់មួយណាបងប្អូនអាច screenshot មកបាទទិញទៅមានការធានាចាប់ពី1ឆ្នាំរហូតដល់2ឆ្នាំបងប្អូនណាប្រភេទម៉ូតូទឹកនេះហើយតម្លៃធានាឲ្យបាទគុណភាពទាំងតម្លៃបាទធានាសេវាកម្មទៀតជូនអតិថិជនទាំងអស់គ្នាបងប្អូនទិញយកទៅប្រើប្រាស់ ទិញដោយទំនុកចិត្តបាទបងប្អូនចង់ទិញដាច់បាយដូរបងរំលោះអាចតាក់ទងមកបានជាមួយនឹងហាងម៉ូតូរ៉ាត់ច័ន្ទហេងបាទដាក់ពាក្យបងរំលោះកាន់តែឯកសារដាក់ញ៉ាំបានផ្លូវគ្រួសារកាតការងារបងរំលោះចាប់ពី1ខែ80ឡើងទៅបងប្អូនធ្វើការចាប់ពី1ខែ2ខែឡើងទៅអាចដាក់ពាក្យបងរំលោះបានអញ្ចឹងបងប្អូនអរគ្នាចង់បានម៉ូតូ ADV ជិះដើរលេងខែនេះឬក៏ខែប្រជុំបងប្អូនអាចតាក់ទងមកឥឡូវបាន bye bye.